If you don't dim down deep back now now then the near high part back up and you bank back again ជំនួសប្រសុំខំអានតែគេប្រាថ្នាចង់នៅក្បែរនោះទេគេមិនដែលចាប់អារម្មណ៍មិនយើងទេតើបងស្រឡាញ់គេតាមណាឯងតាមបីវៃគេប្រាថ្នាចង់លើកបែរនោះទេគេមិនដែលចាប់អារម្មណ៍នឹងយើងទេតើមិនស្រឡាញ់គេតែម្នាក់ឯងនៅបីវៃសុខខ្លួនឯងថាហត់ទេស្រឡាញ់គេអ្នកឯងហត់ទេដែលខំហូរហែគេអៀអៀថ្ងៃហត់ទេដែលប្រឹងធ្វើអបឹងតែគ្មានន័យពូថាមនុស្សប្រកតែនៅក្នុងបែរដូងគេតែមានអំណាចក្នុងជីវិតប្រកាសពឹងបងគ្មានបងទេបងក៏ហៅខ្លួនឯងថាអូននៅស្នេហ៍ប៉ុន្តែអូនប្រែជាហាគេប្រាថ្នាចង់នៅក្បែរនោះទេគេមិនដែលចាប់អារម្មណ៍នឹងយើងទេតើមិនស្រឡាញ់គេតើអ្នកឯងនឹងបីវៃសុខខ្លួនឯងថាហត់ទេស្រឡាញ់គេអ្នកឯងហត់ទេដែលខំហូរហែគេរៀលថ្ងៃហត់ទេដែលពឹងធ្វើអបឹងតែគ្មាននៃតែនៅក្នុងបែរដូងគេទោះយើងលែងជំនួសប្រសុំខំអានដែលគេប្រាថ្នាចង់នៅក្បែរនោះទេគេមិនដែលចាប់អារម្មណ៍នឹងយើងទេតើបងស្រឡាញ់គេតើអ្នកឯងណាមបីវៃយើងមិនមែនជំនួសប្រសុំខំឲ្យគេប្រាថ្នាចង់នៅក្បែរនោះទេគេមិនដែលចាប់អារម្មណ៍នឹងយើងទេតើមិនស្រឡាញ់គេតើអ្នកឯងណាមបីវៃបងអូនគ្មានបងទេបងក៏ហៅខ្លួនឯងថាបងនៅស្នេហ៍ប៉ុន្តែអូនប្រែជាហៅ